3យ៉ាងអញ្ចឹង7យ៉ាងបើញាតិញោមណាប្រព្រឹត្តវាកន្លងអា7នឹងហើយឬក៏កន្លងមួយឬក៏6មិនឈ្មោះថាបានតែអានិសង្ស5យ៉ាងនោះទេមិនឈ្មោះបានថាអានិសង្ស5យ៉ាងនោះទេញាតិញោមយល់ទេណាឥឡូវបទទៀតថាទី2បទទៀតថាទី2លោកថាសវិជាលោបរាភវោសវិជាលោបរាភវោលោកថាអ្នកមានសេចក្តីវិញ្ញាណអ្នកមានសេចក្តីវិញ្ញាណតថាគតដឹងពិតដឹងពិតយ៉ាងម៉េចដឹងពិតដោយថាព្រះអង្គសម្ដែងនៅបរាភវៈសូត្រហ្នឹងដែលសូត្រនិយាយពីសេចក្តីវិញ្ញាណអញ្ចឹងហើយវិញ្ញាណក្នុងនេះគឺលោកថាមាន5យ៉ាងវិញ្ញាណទី1ភោគៈចេតនៈវិញ្ញាណដោយវិញ្ញាណដោយទ្រព្យសម្បត្តិទី2លោកៈចេតនៈវិញ្ញាណដោយលោកទី3ហ្នឹងវិញ្ញាណតេចេតនៈវិញ្ញាណដោយញាតិទី4ហ្នឹងសលៈចេតនៈវិញ្ញាណដោយសិលទី5តថេចេតនៈវិញ្ញាណដោយការយល់ខុសតថេប្រែថាយល់ខុសវិញ្ញាណទាំង5ហ្នឹងក្នុងវិញ្ញាណវិញ្ញាណក្នុងនេះលោកថាក្នុងកតំនិវានហ្នឹងញាតិញោមមនុស្សទាំងឡាយហ្នឹងជាអ្នកប្រព្រឹត្តនៅអំពើទុច្ចរិតជាអ្នកប្រព្រឹត្តនៅអំពើមិនស្អាតដោយកាយមិនស្អាតដោយវាចាមិនស្អាតដោយចិត្តបានន័យថាដោយអាក្រក់អាក្រក់ដោយកាយអាក្រក់ដោយវាចាអាក្រក់ដោយចិត្តអាក្រក់ដោយកាយវាមានដូចតែខាងដើមនេះគាត់ថាអាក្រក់នេះគេនិយាយថាអាក្រក់ដោយកាយមានសម្រាប់សត្វមានលួចទ្រព្យគេមានប្រព្រឹត្តខុសក្នុងកាយអាហ្នឹងឈ្មោះថាអាក្រក់កាយហើយទី2អាក្រក់វាចាអាក្រក់វាចាក៏តែអំបញ្ញនឹងដែរវាមាន4យ៉ាងហេតុទី1និយាយកុហកទី2និយាយចាក់បោកទី3និយាយញុះញង់ទី4និយាយពីអត្ថប្រយោជន៍អញ្ចឹងហើយលោកថាអាក្រក់វាចាអាក្រក់វាចានេះគឺលោកបានសម្ដែងអំពីរឿងមួយរឿងតកដាប្រែតតកដាប្រែតជាប្រែតនៅពីអតីតជាតិហ្នឹងចូលចិត្តនិយាយនៅវាចា4យ៉ាងហ្នឹងលោកបាននិយាយថាការសម័យមួយហ្នឹងព្រះនារតៈក្នុងចុះពីភ្នំកច្ចកោដើម្បីមកបណ្ឌបាតដើម្បីមកបណ្ឌបាតនៅក្នុងស្រុកភូមិហ្នឹងចុះទៅដល់ជើងភ្នំទៅក៏បានជួបនឹងប្រែតបានជួបនឹងប្រែតហ្នឹងប្រែតហ្នឹងមានរូបកាយស្អាតហ្នឹងយកលើចែកចាក់ដូចទេវតាចឹងប៉ុន្តែព្រះអង្គក្រឡេកនៅមើលក្បាលស្រាប់តែឃើញក្បាលជ្រុកហើយមានមាត់ស្អុយហ្នឹងអត់ទាន់បានទាំងនិយាយផងអុយប៉ុណ្ណឹងហើយហើយក៏លោកសួរថាតើអំពីអតីតជាតិហ្នឹងអ្នកបានប្រព្រឹត្តតាមអ្វីបានជាជាតិនេះអ្នកមានកាយស្អាតបែរជាមាត់អុយមានក្បាលជ្រុកទៅវិញប្រែនោះឆ្លើយទៅព្រះនារតៈនោះថាបបិទ្ធព្រះនារតៈកាលដែលក្នុងអតីតជាតិមុននោះណាខ្ញុំក៏ជាអ្នកបួសក្នុងពុទ្ធសាសនាដល់លោកដែរជាអ្នកបួសក្នុងពុទ្ធសាសនាជាអ្នកតត្រង់នៅសម្ពុតការតាយៈពធហ្នឹងណាសម្ពុតការតាយៈគឺដណ្ដប់បងដោយជីវរដោយសង្កតីទៅដែរអញ្ចឹងហើយបានជាខ្ញុំមានរូបរាងកាយស្អាតប៉ុន្តែមួយវិញទៀតខ្ញុំមិនបានប្រព្រឹត្តល្អដោយវាចាទេបានន័យថាការពីអតីតជាតិហ្នឹងប្រែហ្នឹងចូលចិត្តនិយាយកុហកចូលចិត្តនិយាយពាក្យញុះញង់ចូលចិត្តនិយាយពាក្យចាក់បណ្ដោយចូលចិត្តនិយាយពាក្យអត់ប្រយោជន៍បានជាក្នុងភពហ្នឹងក្នុងជាតិហ្នឹងបានជាក្នុងការចង្វាជួបមានមាត់ស្អុយដូចនេះហើយក៏បានបន្តទៅនឹងព្រះបាទនិរតៈដែលថាបបិទ្ធព្រះបាទនិរតៈព្រះបាទនិរតៈឃើញដូច្នេះហើយដូចជាខ្ញុំអញ្ចឹងអ្នកប្រាជ្ញអ្នកឆ្លៀសគេតែងតែប្រព្រឹត្តបបបីពោលអនុគ្រោះដោយពាក្យថាអាត្មាអញមិនគប្បីពោលពាក្យកុហកមិនគប្បីពោលពាក្យចាក់ដោតមិនគប្បីពោលពាក្យញុះញង់មិនគប្បីពោលពាក្យអត់ប្រយោជន៍អាហ្នឹងហើយអ្នកនិយាយប៉ុណ្ណឹងហើយក៏បំបែកផ្លូវគ្នាទៅបើបំបែកផ្លូវគ្នាទៅព្រះបាទនិរតៈគ្រូតែបណ្ឌបាតឯប្រែនេះក៏ចូលទៅកន្លែងវិញអាហ្នឹងដោយការប្រព្រឹត្តមិនល្អដោយវាចាប្រព្រឹត្តមិនល្អដោយវាចាជាហេតុមកមកទៅកើតអញ្ចឹងដូចញាតិញោមណាចូលទៅនិយាយដើមគេហ្នឹងញោមត្រៀមខ្លួនត្រៀមខ្លួនផងហ្នឹងគឺថាអាក្រក់ដោយវាចាហើយលោកថាអ្នកប្រព្រឹត្តអាក្រក់ដោយទុច្ចរិតហ្នឹងមានដោយកាយមានដោយវាចាមានដោយចិត្តហ្នឹងលោកថាទទួលបាននៅទុកទោស5យ៉ាងទុកទោសទី1ខ្លួនឯងរមែងតែទៀតខ្លួនឯងបានបានមិនអានិសង្សលោកថាខ្លួនឯងរមែងតែទៀតខ្លួនឯងមិនរមែងតែទៀតខ្លួនឯងមិនបានទេឯទុកទោសនេះគឺលោកថាខ្លួនឯងតែទៀតខ្លួនឯងបានខុសគ្នាអញ្ចឹងញោមហើយទី2លោកថាអ្នកប្រាជ្ញតែងតែទៀតអ្នកប្រាជ្ញតែងតែ មិនគោរពអ្នកប្រាជ្ញតែងតែមើលងាយអញ្ចឹងណា ដោយសារយើងប្រព្រឹត្តនៅអំពើទុច្ចរិតហ្នឹង។ ហើយទី3 មានគេឈ្មោះគេតែស្ដាប់ហ្នឹងល្បីនៅគ្រប់ទិសទេ ប៉ុន្តែល្បីដែរ ល្បីដល់អុយអុយហ្នឹងទៅដល់ទីណាក៏គេស្គាល់ដែរឈ្មោះហ្នឹងនោះ។ ហើយទី5 លោកថាពេលស្លាប់ទៅ ដល់ពេលស្លាប់ទៅហ្នឹងនឹងរមែងទទួលទុកទោសជានរក ជាប្រែ ជាអសុរកាយជាដើម។ អាហ្នឹងដោយហេតុនៃការប្រព្រឹត្តទុច្ចរិត ទុច្ចរិតហ្នឹងមានមិនស្អាតកាយ មិនស្អាតវាចា មិនស្អាតអីចឹង លោកថាទទួលបានទទួល5យ៉ាងហ្នឹង។ ហើយ